Put pung rabah luk Levi, hot yok dang wai mu pit up pi projection. The descendants of Levi took tithe from the people. Hebrew chapuk pram pi, kobun, kopram, kobun. Song bang own picharana mercho. Prabat merki sadekni, mean tana tumpana. បាន ជា លោក អាប់រ៉ាហាំ បុព្វ បរោះ របស់ យើង បុព្វ បរោះ របស់ ជនជាតិ យូដា ឬ ក៏ បុព្វ បរោះ របស់ ជនជាតិ អ៊ីស្រាអែល យក អ្វី អ្វី ដែល លោក រឹប អស់ បាន អ្វី ដែល រឹប អស់ បាន គេ ថា របប ហើយ ពាក្យ ដែល ល្អ ពាក្យ បព្វធម៌ គេ ថា ជ័យភ័ណ្ឌ អង់គ្លេស ថា loots ណា ដែល លោក រឹប អស់ បាន 2 ចម្បាំង ចំនួន 1/10 មក ថ្វាយ ដូច្នេះ ណា លោក ឈ្នះ ចម្បាំង Look, yok my pet up, be jay upon the on, peer up the man, mock twiper on crook mock. Call pram. Oh, neck canoe put pong about look, Levi, that man to tool mock me, to tool pont a catchy boche chani, regard, pont a catchy poro hatni, I can be chata, pont a catchy song me. Call man to tool banchi, I hold yok long why my pet up, be precision, straw, tam, crepiny. Cứ hốt vô bị ơ nét chi sạch chim là bậc luôn chi sạch nhất là bậc luôn chi nhất sẵn nàng là bậc luôn để phải sao ông lấy tha their brothers rồi có their kinsmen their kin bà đây chi bụi bụng rồi bậc lục Abraham đôi kìa chẳng lê vi chi chào tuốt bậc Abraham chi con rồi bậc lục Jacob đại mình chi một mây thật Israel chi con mà nét khăn nông trong nắm con tiếng đọc bì Hai, lúc đọc nàng ai có xâm quan lê vi, không chồng nắm có xâm quan tiếng đọc bi. Hai, tăng ớt sát chế bụi bông Abraham. Hai, lê vi mình nị tí chế nhạc hốt dọc đằng vai mới phép đọc bi bà chế chân. Tại hốt dọc tới nà. Khá lại ta hốt dọc tới pra phát luôn, dọc tới chai phát luôn. Sô mơ ác thập bạc cầm bi. Ta ác thập bạc cầm bi, nì dì dàng nà, ông bi, đại Levi hốt dọc đồng vai mới phép đọc vì bà chế chân đại chế bằng phụ ôn rồi bác khuẩn ái nữa. Tạm cắt bên này rồi bác lúc mô xe. Bụi bông rồi bác Levi cực chùm nón rồi thơ chế bố chế cha bầm ra chân chết Israel rư gọt chân chết Yudá rư gọt chân chết Hebrew bày nâng này dây mươi nạ cả bàn hay hốt dọc đồng vai mới phép đọc vì bà chế chân từ phút cùng bác đồng nạ របស់ ព្រះជាម្ចាស់ ទៅ ទំនុក បំរុង ព្រះ ដំណាក់ របស់ ព្រះជាម្ចាស់ ទៅ ដាក់ នៅ ក្នុង ឃ្លាំង ក្នុង រតនាគារ នៃ ដំណាក់ របស់ ព្រះជាម្ចាស់ ព្រះជាម្ចាស់ ផ្គត់ ផ្គង់ ដង្វាយ 1/10 ដល់ ព្រះ ដំណាក់ របស់ ព្រះអង្គ God provided tithe for his house Malachi ចំពុក 3 ខ 10 ដល់ ខ 12 ខ 10 Cho dọc đồng vai mùi phiếc nông đập. Bà dây lấy tha cho dọc đồng vai mùi phiếc đập. Tiếng ơ. Bà đây tha cực bà phết. Là cực bạp giang. Một đặc nông khlèn cho. Đầm bấy ở miền biên à ha. Nơi nông đầm nạ ra bỏ dương. Đầm nạ ra bỏ prea cứ prea về hiê ra bỏ prea. The temple of God. Hai cả nông viên là hào tháng. Kê hào tháng. ត្រសាលប្រជុំឬក៏រួងប្រជុំឬក៏ព្រះពលាសម្រាប់ការប្រជុំគ្នាតែមកដល់សម័យប្របាទសាឡូមូនគឺសង់ជាព្រះវិហារអំពីឈើដ៏មានតម្លៃណាអំពីថ្មដ៏ប្រណិតនិងគ្រឿងប្រើប្រាស់នៅក្នុងនោះសុទ្ធតែមាសនិងលោហៈធាតុដែលមានតម្លៃបាទបន្តពីបច្ចៈតទៅទៀតថាហើយល្បងលយឺតនេះឡើយ ណាសាក់ល្បងជាមួយព្រះឥឡូវចុះបើយើងមិនបើកទ្វារឋានសួគ៌ដើម្បីចាក់ព្រះពរមកលើអ្នកលើអ្នកហ្នឹងគឺអ្នកថ្វាយមួយភិក្ខុណាបើអង្គចាក់បង្ហូរពពកដល់កម្រិតណាដែលនឹងគ្មានកន្លែងលំមុំទុកបានទេយ៉ាងពេញពោហើយហូរហៀមកទុកបានគេថាពេញពោមកលើសពីទុកបានរកកន្លែងលំមុំទុកមិនបានហូរហៀ នេះហើយជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារខ 11 ដូច្នេះដោយយល់ដល់អ្នករាល់គ្នាយើងនឹងបន្ទោសដល់សត្វ
ដែលស៊ីបង្ខូចដែលស៊ីបំផ្លាញមិនអោយវាបំផ្លាញផលដែលកើតពីដីអ្នកឡើយផលដែលកើតពីដីយើងហៅថាកសិផលផលកសិកម្មហ្នឹងមិនថាដំឡូងមិនថាត្រាវណាមិនថាយើងធញ្ញជាតិដូចជាសណ្ដែកណាឬក៏ស្រូវឬក៏ពោតជាដើមហ្នឹងក៏ហៅថាផលដែលកើតពីដីណាឯដើមតពាំងបាជូរនៅចំការក៏មិនជ្រុះផ្លែពេលនៅក្តឹបដែរដើមឈើដែលមានផ្លែផ្លែដែលចេញពីដើមឈើទាំងអស់នោះបើគេហៅថារុក្ខផលបាទផលដែលកើតចេញពីរុក្ខជាតិនេះហើយជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារខ12យ៉ាងនោះគ្រប់ទាំងសាសនឹងថាអ្នករាល់គ្នាមានពលអ្នករាល់គ្នានឹងគឺជនជាតិអ្នករាល់គ្នាគឺជនជាតិយូដាគឺជនជាតិហេប្រឺគឺជនជាតិអ៊ីស្រាអែលមានពលមកដល់ឯនេះគ្មានជនជាតិណានៅលើផែនដីមានពលលើសជនជាតិយូដាលើសជនជាតិហេប្រឺលើសជនជាតិអ៊ីស្រាអែលឡើយដោយសារគេដឹងគេជល់ហើយគេអនុវត្តគោលការណ៍នៃការថ្វាយដង្វាយ1/10ទៀងទាត់ត្រឹមត្រូវស្មោះត្រង់លើសជនជាតិណាទាំងអស់ស្ដាប់តទៅទៀតត្បិតស្រុករបស់អ្នករាល់គ្នានឹងបានទៅជាស្រុកសបាយណាស់ស្រុកនេះគឺប្រទេសអ្នករាល់គ្នានេះឯងបាទនេះជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវារគុណប្រយោជន៍នៃការថ្វាយ1/10 The benefits of tithe giving ការថ្វាយ1/10ដោយឥរិយាបថត្រឹមត្រូវនាំព្រះពរដល់មនុស្សជាច្រើនក្រុមនឹងជាច្រើនប្រភេទដូចតទៅប្រភេទទី1គឺដំណាក់របស់ព្រះជាម្ចាស់សប្ងៃនេះគឺក្រុមជំនុំរបស់ព្រះជាម្ចាស់នឹងមានស្បៀងអាហារបរិបូរណ៍ប្រភេទទី1ហើយប្រភេទទី2អ្នកថ្វាយនឹងជនជាតិរបស់គាត់ក្នុងរឿងយើងអ្នកថ្វាយនឹងជាអាប់រ៉ាហាំជនជាតិគាត់គឺជនជាតិហេប្រឺហើយបើខ្ញុំជាអ្នកថ្វាយខ្ញុំជនជាតិខ្មែរជនជាតិរបស់ខ្ញុំជនជាតិខ្មែរដល់តែទៀតនោះមានភោគផលបរិបូរណ៍មិនចាញ់ជនជាតិហេប្រឺឡើយហើយទី3ប្រទេសរបស់អ្នកថ្វាយក្រោយមកអាប់រ៉ាហាំមានកូនមានចៅទឹកដីឬក៏ប្រទេសរបស់ពុទ្ធពងគាត់គឺប្រទេសអ៊ីស្រាអែលប្រទេសរបស់អ្នកថ្វាយមានភាពសម្បូរសប្បាយអញ្ចឹងបើយើងជាអ្នកជឿដល់ព្រះយេស៊ូវគ្រីស្ទយើងមានជំនឿដោយអាប់រ៉ាហាំយើងបានសុចរិតដោយអាប់រ៉ាហាំយើងក្លាយជាកូនរបស់អាប់រ៉ាហាំដោយជំនឿយើងបានប្រពល់រួមជាមួយអាប់រ៉ាហាំហើយយើងថ្វាយ1/10រួមជាមួយអាប់រ៉ាហាំប្រទេសយើងគឺប្រទេសកម្ពុជាមានភាពសម្បូរសប្បាយមិនចាញ់ប្រទេសអ៊ីស្រាអែលឡើយនេះគឺជាអត្តកម្បាំងនៃការថ្វាយ1/10ដោយអិរិយាបថត្រឹមត្រូវចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបជូនប្រិយមិត្តនោះគឺតែជាម្ចាស់ផ្គត់ផ្គង់ដង្វាយផ្សេងៗទៀតដល់ពួកបូជាចាឬក៏ដល់ពួកបរហិតឬក៏ដល់ពួកសង្ឃ God provided other offerings for the priest មិញយើងឮថាដង្វាយ1/10ព្រះផ្គត់ផ្គង់ដល់ព្រះដំណាក់របស់ព្រះអង្គឥឡូវនេះដង្វាយផ្សេងៗទៀតព្រះអង្គផ្គត់ផ្គង់ដល់ពួកបរហិតរបស់ព្រះអង្គដល់ពួកបូជាចារបស់ព្រះអង្គដល់ពួកសង្ឃរបស់ព្រះអង្គសូមអញ្ជើញពិនិត្យមើលក្នុងអត្ថបទគម្ពីរអេសេគៀលចំព ুক 44ខ28ដល់ខ30ខ28ចំណែកឯគេមរតកដែលពួកបូជាចាត្រូវទទួលនោះគឺយើងផ្ទាល់ព្រះជាម្ចាស់ផ្ទាល់ជាគេមរតកសម្រាប់ពួកបូជាចារសម្រាប់ពួកបរិហិតសម្រាប់ពួកសង្ឃសម្រាប់ពួកលេវីមិនបាច់ចែកទឹកដីក្នុងស្រុកអ៊ីស្រាអែលជាមរតកឲ្យពួកគេទេត្បិតយើងផ្ទាល់ត្បិតព្រះជាម្ចាស់ផ្ទាល់ជាមរតករបស់ពួកគេពួកកាន់សាសនាយូដាគេនិយាយថាបើមានព្រះយេហូវ៉ាគឺមានអ្វីៗទាំងអស់គ្រីស្ទបស័តនិយាយថាបើមានព្រះគ្រីស្ទគឺមានអ្វីៗទាំងអស់ខ29ពួកគេគឺពួកបរហិតឬក៏ពួកបូជាចារឬក៏ពួកសង្ឃនឹងបរិភោគដង្វាយធញ្ញជាតិគម្ពីរចាស់ថាដង្វាយម្សៅ grain offering និងយ៉ាញ់បូជារំដោះបាប sin offering
ឬចាញ់បូជាសុំលើកលែងទោស guilt offering ខ្លះប្រាប់ពាក្យថាដង្វាយដោះពីរដ្ឋភាពដែលប្រជាជនយើងដែលជនជាតិយូដាដែលជនជាតិហេប្រឺដែលជនជាតិអ៊ីស្រាអែលយកមកថ្វាយថ្វាយទៅបានទៅណាបានទៅក្រុមលេវីបានទៅក្រុមប្រហិតបានទៅក្រុមបូជាចារទៅក្រុមសង្ឃអ្វីអ្វីដែលជនជាតិអ៊ីស្រាអែលទុកសម្រាប់យើងទុកសម្រាប់ប្រជាម្ចាស់ពួកបូជាចារអាចយកបានពួកប្រហិតអាចយកបានពួកសង្ឃអាចយកបានពួកលេវីអាចយកបានស្ដាប់ខ30ផលដំបូងបង្អស់ First fruits offering ណាផលដំបូងបង្អស់នៃដំណាំទាំងឡាយនឹងអ្វីអ្វីគ្រប់យ៉ាងកសិផលគ្រប់យ៉ាងណាដែលអ្នករកគ្នាញែកទុកដល់ឡែកនោះជាចំណែករបស់ពួកបូជាចាត្រូវយកមកសើដំបងបង្អស់មកជូនពួកបូជាចាដើម្បីឲ្យផ្ទះរបស់អ្នកបានទទួលពរខ្មែរយើងស្រូវដំបងឬក៏អំបុកដំបងយកមកជូនអ្នកបម្រើព្រះជាម្ចាស់ផ្ទះអ្នកដែលថ្វាយដង្វាយផលដំបងនោះនឹងបានទទួលតែបងបានលោកអ្នកយល់ថាលោកអ្នកបានទទួលប្រពោពីសេចក្តីបង្រៀនរបស់លោកគ្រូមុំបាណាបាសក្នុងពណ៌នកិច្ចរបស់សមាគមក្របពូចនៃជីវិតហៅកាត់ថាសូឡាហើយយល់ថាព្រះជាម្ចាស់កំពុងប៉ះពាល់ដួងចិត្តរបស់លោកអ្នកឲ្យចូលរួមចំណែកចែករំលែកប្រពោនេះដល់ជនជាតិខ្មែរជាច្រើនទៀតនៅលើពិភពលោកតាមរយៈដងវាយដ៏សប្បុរសរបស់លោកអ្នកលោកអ្នកអាចញ៉ាដងវាយផ្ទាល់ខ្លួនមកគ្រប់គ្រងដល់ពណ៌នកិច្ចបង្រៀននិងផ្សព្វផ្សាយព្រះបន្ទូលនៃព្រះគុណតាមលេខគណនីធនាគារ ABA 001 624 873តាមលេខគណនីវិញជាដុល្លារ037 747 92លេខគណនីវិញជាលុយខ្មែរ037 747 93ឬតាមលេខទូរស័ព្ទខាងក្រោម010 900 510 010 938 012 877 425សូមអញ្ជើញពិសោធន៍នៅអំណរនិងរង្វាន់នៃការចែករំលែកប្រពោបែបនេះជាមួយនឹងយើងខ្ញុំ